เทียบเลยปรำเมินหนึ่งสรองมวยมือบ้าเนียงขยมสมจ่าเนียงขยมสมออกคนนอบองปอนจำนอตุกบรอเยิงต่างปันตายบองปอนขังสตรีบานสรองได้ความเสื่อบัวนะมันแมนจีสรองระบสวาไม่กอดอ้อยเจียกำลังระบกอดกุมพลิกบ่าไอ้ดอมเอาบาลูกบานมีภาษาให้นะอมนี่ให้กุมพลิกแต่เตี้ยอมเตียนบ่ายังอมยังชิ้นนี้ต่างเนี่ยบอมโอนมาตัวนี้มันทำแต่เนี่ยเมาชิ้นนี้ให้นะเนี่ยนึกเตี้ยกับชิ้นนี้ได้แต่ชิ้นนี้ชิ้นนี้กราวหนมโบซันในพิมชิ้นนี้ชิ้นนี้กราวการดักนอนประกอบด้วยกระเตะดัดระบอบทำได้เดชูบ่ายุคใบชิ้นนี้คือเชียบ่าแกเท้าสตึบระบอบบอมโอนไปเชียปรดขมายแต่งเอาให้ยังคือเนี่ยการอมตุกนี้บอมโอนโจมันเล่งมันต้อนหนึ่งอมพังบอมโอนชิ้นนี้หายบ่าได้ชิ้นนี้ตอนเนี่ยเตี้ยเดียนบ่ายังไงยังไงซูมมองไทยเด็กซาเนอดำไลซันในเพียบบากาบัดบองประบะนะจังยืนโชว์รูมอย่างออกนี่อะไรยังมันต่อแต่สนาตุกเวงตุกดอกแอบตุกดอกสรอตุกโง่ระบอยยืงนะตุกประไปนี่เจียดระบอยยืงรงเรืองนะไอ้เลยนี่จะยงตุกมาตึงตึมหนังกองปอนตีมวยบานในทาบานมาปอนไม้ได้ผู้ไอ้ตุกแหวงคือเอามาปอนปรำปี100 ไม้บางปอนจะว่าเจ้าตุกจะรับปลายบานในทายโยงตู้มวยน่ะลายเต้มันตอนสำรกเต้จับโยงกองปอนตีปีนี่เติบดังอ่อมปีเปรียบจ้าชนะจังบ่าเลยยังมันต่อเตสนาตุกเวงตุกดอกสราสอาร์บอยยังบ่าเลยยังมือตั้งไอสันทานหนึ่งจงจะว่านั่งบ่าหะพายคืนนี้เต้โดยคืนนี้ปัตแต่ไว้ได้สำคัญเลือกเบื้อนอัดโดยคืนนี้เต้มาตุกอย่างปีสรีรัตนารามมหานิได้มอปิได้อัดกินสวายใส่ตะขังขนมกับเปียงเวงแซนจีบ่าอุปธรรมโดยดอมมากระเต็มดันอิมเหมือนเฮียงบ่าลูกมันอุปธรรมบ่าคือตุกระบอกกององกระบ่าอยู่คืนให้บ่าเลือกเบื้อนนึงละอ่อนนะแล้วนี่มาดอลในกองพรตีปีดัดมาตุกมาดัดปัตแต่ตอนดังเต้ผัวทาในปี100 เมตรชงคราวเทียดบ่าตุกถึงบ่าคือตุกเวนี้คืออมในขนมจมง่ายหมอบปอนปรำปี100 เมตรได้ทัวการอมปรนังดำไปเตรียมในขนมปริวิธีของมุกแล้วยังเคยย้ายบ่าตรอแป้งเวงแซนจีตุกมอบีเป็นเชียการทานกององกระเระบ่าตัวบ้านเก่าปฐมปีไอดอมบ่าเต็มดันเลี้ยงยังลูกจุ่มติวคือเลื่อนแมนเทนมาเลื่อนนะจำนวนจัดสปีเนี่ยโดยคณีจมวยหนึ่งสไลรัตนารามมหาเนี่ยมาไต่ละเบื้อนอดโดยคณีตีมาเริ่มมาดอลหนึ่งมุกกลมปอนมุกหนึ่งวิตกาเกตยูแล้วดอลให้มาทะเลจำมาล้วนเอาจอบไปใส่ตะกั่งตามมันจอบไปยังเลื่อนแมนเทนแต่แปลงเวงไซน์เจส้มกรอบคลายมันกลจูนจมพูไอดำเนี่ยดำสไนกระเตบดหิงบนเฮียงนังโลกจมติวไปจันนีจ้าได้ไอดำเนี่ยดำสไนนังโลกจมติวอุปธรรมจ้าจมงตุกตะแปงเวงมาพายจะจังบองไอ้บาตะแปงเวงแซนจีบาตุกหรือบ่บาเป็นเชียการทานกององแร่บาตัวบ้านกาอุปธรรมปีไอดำกระเตบดหิงบนเฮียงนังโลกจมติวมาบานอุปธรรมตุกปีบาตะแปงเวงแซนจีจมวยนังกลางเจแซนจีบ่าเลยยังเคยหายบ่าไอสันทานปอกระหอมจงชวาปอซอกับพุงแต่จะโยงสรกนี่ละอ่อนนะจำในไอละบืนนึงก็ละอ๋อบ่าจมวยนึงกาบะเชยละบืนบ่าจมวยนึงกับปูแต่ชูสันจีบ่าสมัยตุกคลังนะไอสันทานก็สรกละบืนก็ลื่นอะไรนี่มือเต้าประดอมประซองขณีประหะประหายขณีเต้บองปอนแต่กลางแต่กลางเขาโดยจิเมียนเปรี้ยมตีตัวจีตีตัวมือมันอาท่ามันบ่าเลยยังรองจำเมื่อฉลองในกำพรตีปีบ่าหะโดยเชียในไตละเบือนมันซีเนี่ยเลยบ่าซีก็มันติ๊กมันตัวได้บ่ากำพงไตบัดแทนแต่กันไกลอะไรนี่ใส่แต่กันไกลดอกให้บ่าเลยจะมือขนมวิ่งบอมปอนเนี่ยกอดจีเนี่ยกอมตรนั่งไงกุยนั่งเต้บอมปอนเลยจ้าบอมปอนทางไกลมันกอดปรังจีเนี่ยอมตะเตียดิเนาะยาตรงล้างไว้ไงตรงล้างไว้ใส่แต่กันกระน้องกำปูได้โจแซนจีเลขจับซับตอนอดเต้บ่ามือจะดูเหมือนตอนเด้บ่าตะเปียงเวงแซนชีบ่าเลื่อนนะบ่าตุกนี่บ่าเตอไอ้เนี่ยดำสนัยมันเฮียงนังลูกจมเตียวอุปธรรมเจ้าตุกตะเปียงเวงแซนชีเติบแต่คลายนอกกลมุนนี่เลยตัวบานเจจำเนียสำหรับเชิงนี่แต่มาดอง
បាទសូមជម្រាបជូនដែរដល់បងបងចំណុះទូកទាំងអស់ពេលដែលអ៊ំហើយគឺនៅទីនេះបាទនៅមុខវេទិកាកិត្តិយសរបស់យើងបាទយើងរងចាំដល់អាយដាមគណៈធិបតីគឺអាយដាមអគ្គមនិតសុភាចាបាទលោកនឹងផ្ដល់បាទជូនជារង្វាន់នឹងជ័យលាភីហើយយើងនឹងរងចាំស្ដាប់នៅអនុសាសន៍នៃការបាទផ្ដាំផ្ញើក៏ដូចជាការសាកសួរសុខទុក្ខបាទជូនដល់បងបងដែលជាចំណុះទូកក៏ដូចជាបងប្អូនប្រជាពលរដ្ឋនៅទីនេះបន្ទាប់មកក៏មានកម្មវិធីជាច្រើនទៀតនៅបញ្ចប់ការប្រណាំងទូកនេះអញ្ចឹងសូមឲ្យរងចាំចំណុះទូកទាំងអស់គឺអ៊ំហើយគឺចូលមកមុខវេទិកាកិត្តិយសបាទទាំងអស់អ្នកដែលនៅខាងនោះបាទទៅផុតហើយអាចត្រឡប់មកវិញបាទអាចត្រឡប់មកវិញណាព្រោះអាដាមអភិបាលលោកបានជម្រាបជូនព្រឹកមិញហើយគឺផ្ដល់ជូនការលើកទឹកចិត្តបន្ថែមដែលអាដាមអភិបាលបានផ្ដល់ជូនអញ្ចឹងបងបងកុំអានអញ្ជើញទៅណាចានៅមើលក៏ជួយស្ដាប់តន្ត្រីសិនបងប្អូនចាបន្ទាប់ពីឯកឧត្តមលោកបកុលរង្វាន់ជូនរួចរាល់ហើយចាទូគូទី23បានន័យថាចាប់ផ្ដើមយកហើយមកពាក់កណ្ដាលពីកងពាន់ទី1មកកងពាន់ទី2នេះឃើញថាមានភាពស្រួយស្រាយតែម្ដងខ្សែទឹកខាងក្រៅកម្ពុជាដែលចូលសែនជ័យការពីជើងទី1ហ្នឹងគឺมันទទួលបានជ័យជំនះទេចាដោយតពាំងវែងសែនជ័យណាឈ្នះចាការពីជើងទី1ឥឡូវនេះត្រពាំងវែងសែនជ័យបដូរមកនៅខ្សែទឹកខាងក្នុងវិញម្ដងរីឯកម្ពុជាដែលចូលសែនជ័យបដូរទៅនៅខ្សែទឹកខាងក្រៅវិញម្ដងហើយមកទន្ទឹមនឹងកងពាន់ទី2នេះប្រហាក់ប្រហែលគ្នាទេបងប្អូនចាប្រហាក់ប្រហែលគ្នាបើបងប្អូនទស្សនាចានៅប្របទន្ទឹមនឹងកងពាន់ទី2ច្បាស់ជាងនាងខ្ញុំទៅទៀតព្រោះនាងខ្ញុំមើលប្រឆិតនៅឯវេទិកាឯនេះពីនេះអាចបលេងគ្នានឹងមុខវេទិកាទៀតក៏ថាបានខ្សែទឹកខាងក្នុងដូចជាហក់វិញហើយខ្សែទឹកខាងក្នុងហក់បន្តិចវិញហើយតពាំងវែងសែនជ័យការពីជើងទី1ក៏ធ្វើល្អបែបនេះឥឡូវនេះបែបនេះល្អទៀតដែរអត់ចាហក់ហើយហក់ឡើងហើយចាចាអស់ចាមែនតើហក់ឡើងហើយដកហើយដកបន្តិចហើយដកបន្តិចហើយខ្សែទឹកខាងក្នុងដល់ដែរលេខ38ឈ្នះដល់ដែរចាតពាំងវែងសែនជ័យមកឈ្នះវិញបាទតពាំងវែងបាទទទួលបានជ័យជំនះចូលមកដល់គូទី124ចាបាទកំពុងតែចាត់យោងឆ្លងកងពាន់ទី2ហើយមុខព្រះពន្លានេះគឺខុសត្រូវគ្នាតែបន្តិចទៀតខ្សែទឹកខាងក្នុងដូចជាមានព្រៀបហើយតពាំងវែងសែនជ័យតពាំងវែងសែនជ័យមកពីអង្គភាពអង្គរៈខេត្តកណ្ដាលឧបត្ថម្ភដោយសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនិងលោកជំទាវបណ្ឌិតបាទខ្សែទឹកខាងក្នុងបាទគ្រាន់តែអានឈ្មោះគឺគាត់មកដល់តែម្ដងបាទគឺជោគជ័យទទួលបានជ័យជំនះលើជំទាវខ្លាំងខាងសម័យដេជោខណ្ឌសែនសុខរាជធានីភ្នំពេញទូកនេះគឺនៅទូកគូទី123បាទ124សុំទោស124ទេ52ដល់ហើយចាបានន័យថា123គឺដល់ទីលេខ252សារ៉ាយផ្កាយព្រឹកបាទចា151នេះសាលីដេតដែលចូលសែនជ័យសេរីបន្ទីដែកទទួលបានជ័យជំនះចំណែកឯគូទី124បាទគឺខ្សែទឹកខាងក្រៅខ្សែទឹកខាងក្រៅតពាំងវែងសែនជ័យបាទទទួលបានការឧបត្ថម្ភពីសម្ដេចបវរធិបតីបាទហ៊ុនម៉ាណែតនិងលោកជំទាវបណ្ឌិតបាទទទួលបានជ័យជំនះបាទទៅលើជំទាវក្លាហានដែលចូលសែនជ័យបាទនៅគូក្រោយនេះក៏នេះដែរតពាំងវែងសែនជ័យរបស់សម្ដេចបាទធិបតីទទួលបានជ័យជំនះទៀតទៅហើយដល់លើសម្ដេចពុកកងសែនជ័យក៏ដល់មុខវេទិកាកិត្តិយសហើយដែរចាការពីជើងទី1និងជើងទី2ហាក់ដូចជាប្រហាក់ប្រហែលគ្នាតែឥឡូវខ្សែទឹកខាងក្នុងតពាំងវែងរបស់សម្ដេចបវរធិបតីចាសម្ដេចបវរធិបតីហ្នឹងគឺបានដល់ទីហើយចាតពាំងវែងសែនជ័យរបស់សម្ដេចមហាបវរធិបតីនិងលោកជំទាវបណ្ឌិតចាឧត្តមទេពងៀនចាហ៊ុនណេងចាអុកញ៉ាឈុនថារីលើឈ្នះក្នុងជើងទី1ចាពេជ្រកុមារបុខាជ្រោយថ្មទូកគូទី101ជាទូកគូពិសេសដ៏អស្ចារ្យឃើញថាឯកសណ្ឋានពណ៌ក្រហមចុងចង្វាពណ៌សនេះគឺត្រពាំងវែងសែនជ័យមកពីខាងកងអង្គរៈរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវបណ្ឌិតកំពុងតែមានព្រៀបបន្តិចបន្តួចទៅលើព្រះអណ្ដូងសែនជ័យរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្ដេចកតេប្រធមដិតចាបើយើងនិយាយភាសាសាមញ្ញកូនហើយនឹងឪលេងគ្នាហើយកូនលេងឪគ្នាឥឡូវនេះកូនលេងនេះតពាំងវែងសែនជ័យណែហើយបាទលោកពុកកូនសុំវ៉ាជើងទី1សុំវ៉ាជើងទី1ណាចាត្រពាំងវែងសែនជ័យលោកពុកកូនសុំវ៉ាជើងទី1ជើងទី2ចាំទូទាត់គ្នាទៀតនឹងចាំទូទាត់គ្នា
បាទចំណែកគូជាបន្តក៏បានបណ្ដែតខ្លួនមកតែទៅហើយបាទយើងឃើញតែមកដល់ពេលនេះបាទឆ្លងផុតនៅកំពាន់ទី1បាញ់មិញគណៈកម្មការលោកផ្ដល់សញ្ញាថារតនកុមារដែលចូលសែនជ័យជាមួយនឹងចៅពេជ្រកុមារបផាជ្រោយថ្មហ្នឹងចាដោយអត់ដូរខ្សែទឹកអញ្ចឹងយើងនិយាយទៅតាមការបដូរខ្សែទឹកលទ្ធផលហ្នឹងផ្ទុយហើយបាទចាលទ្ធផលផ្ទុយអញ្ចឹងទុកជូនខាងគណៈកម្មការវិញចា2-7-1ឈ្នះឃើញអត់ចាអញ្ចឹងបានន័យថារតនកុមារដែលចូលសែនជ័យឈ្នះទេឈ្នះវិញបាទឈ្នះវិញខ្ញុំមិនបាទឥឡូវយើងអត់ដឹងទេហ្នឹងបច្ចេកទេសរបស់ក្រុមការងារបច្ចេកទេសអញ្ចឹង2-7-1រតនកុមារដែលចូលសែនជ័យណាប្រយ័ត្នប្រែកក្មេងយើងអត់ចាញ់ទេឈ្នះទេចាតាពាំងវែងសែនជ័យឈ្នះមួយជើងកាលពីខ្សែទឹកខាងក្នុងឥឡូវបដូរទៅនៅខ្សែទឹកខាងក្រៅវិញហើយជាមួយនឹងព្រះអណ្ដូងសែនជ័យចាសម្ដេចពុកអើយកូនសុំទៀតកូនសុំវ៉ាវិញហើយចាសុំវ៉ាវិញបាទសុំវ៉ាវិញហើយវ៉ាវិញអីវ៉ាទាំងជើងទី1ទៀតណាទាំងជើងទី1បាទចាឥឡូវមកដាច់បាតាពាំងវែងសូមគោរពជំរាបជូនថាតាពាំងវែងសែនជ័យដែលមានឯកស្ថានពណ៌បៃតងខ្សែទឹកខាងក្រៅចាទទួលបានការឧបត្ថម្ភដល់ពងពួងបំផុតពីសម្ដេចមហាបវរធិបតីចាហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជារៀងខេត្តកំពង់ចាមខ្សែទឹកខាងក្នុងជាមួយនឹងត្រពាំងវែងសែនជ័យចាខ្សែទឹកខាងក្រៅបកាបកិតល្អមើលទៀតដែរបងប្អូនជាទីគោរពរាប់អានចៅពេជ្រកុមារបខាជ្រោយថ្មគឺទទួលបានការឧបត្ថម្ភពីលោកជំទាវលៀនរួយឆេងហ៊ុនណេងចានឹងឯកឧត្តមនេតសវឿនបាទឯកឧត្តមសន្តិបណ្ឌិតនេតសវឿននិងលោកជំទាវអុកញ៉ាអានម៉ាឡាឌីអុកញ៉ាឆនថាវីនិងលោកជំទាវបកាបកិតគ្នាមែនតានរីឯត្រពាំងវែងសែនជ័យឧបត្ថម្ភដោយឯកឧត្តមនាយឧត្តមសេនីយ៍កតិសង្ឃៈបណ្ឌិតហ៊ីងប៊ុនហៀងនិងលោកជំទាវប៉ែនចានីអីខ្សែទឹកខាងក្នុងទទួលបានរៀបឈ្នះតិចតួចខាងក្រៅបាទខាងក្រៅបាទអញ្ចឹងគឺត្រពាំងវែងសែនជ័យបាទបផាជួយថ្មឥឡូវនេះយើងឃើញថាត្រពាំងវែងសែនជ័យដកហើយណាទទួលបានការឧបត្ថម្ភពីឯកឧត្តមកតេសង្ឃៈបណ្ឌិតបាទហ៊ីងប៊ុនហៀងនិងលោកជំទាវប៉ែនចានីតែមកដកចុងបាទឈ្នះល្អបាទតាពាំងវែងទទួលបានជ័យជំនះទៅលើចៅពេជ្រកុមារបផាជួយថ្មឆ្នាំក៏បានចាត់ទន្ទឹងកងពាន់ទី2ហើយដែរត្រពាំងវែងសែនជ័យខ្សែទឹកខាងក្រៅកំពុងតែនាំមុខទៅលើស្ទឹងត្រែងសែនជ័យបារមីព្រះអង្គធំដែលមកពីខាងខេត្តស្ទឹងត្រែងរបស់ឯកឧត្តមសសុពុត្រារីឯខ្សែទឹកខាងក្រៅដែលកំពុងតែនាំមុខដល់លឿនលយត្រពាំងវែងសែនជ័យទទួលបានការឧបត្ថម្ភដល់ខ្ពង់ខ្ពស់ពីសម្ដេចកតិព្រឹទ្ធបណ្ឌិតចាសំទោសឯកឧត្តមនាយឧត្តមសេនីយ៍កតិសង្ឃៈបណ្ឌិតហ៊ីងប៊ុនហៀងចានិងលោកជំទាវប៉ែនចានីទទួលបានជ័យជំនះបាទទទួលបានជ័យជំនះក្នុងជើងទី1ថ្ងៃទី2ឥឡូវយើងបន្តទៅគូទី86ព្រះចាគូជាបន្តនេះគឺស្ទឹងត្រែងសែនជ័យបារមីព្រះអង្គធំរបស់ឯកឧត្តមសសុពុត្រាចាអត្តបាលស្ទឹងត្រែងបាទលោកបានឧបត្ថម្ភជាមួយនឹងត្រពាំងវែងសែនជ័យរបស់ឯកឧត្តមនាយឧត្តមសេនីយ៍កតិសង្ឃៈបណ្ឌិតហ៊ីងប៊ុនហៀងនិងលោកជំទាវប៉ែនចានីបាទចាឈ្នះម្ដងឥឡូវដូរម្ដងខ្សែទឹកខាងក្នុងយ៉ាងណាយ៉ាងណីហាក់ប្រហែលគ្នានេះឥឡូវនេះមកដល់នេះឆ្លងកំពាន់ទី2រួចនេះចាំមើលបាទមកដល់កន្លែងនឹងពលាជ័យនឹងគឺសិតល្អមួយហើយបើសិនលបឿនប៉ុណ្ណឹងណាដកគ្នាម្ដងមួយងោកក្បាលងោកទៅងោកមកបាទទៅងោកមកតែខ្សែទឹកខាងក្រៅហាក់ដូចជាមានព្រាមទីងោកទៅងោកមកតែមួយងោកណែណាងោកមុនស្គរជ័យបលើមុននឹងឈ្នះហើយបាទឥឡូវតាពាំងវែងសែនជ័យយ៉ាងម៉េចខ្សែទឹកខាងក្នុងចំណែកស្ទឹងសែនជ័យបារមីព្រះអង្គធំណាស់មកគ្នាល្អណាស់ណែឥឡូវដកនេះបាទយ៉ាងម៉េចទៅហើយទុកជូនគណៈកម្មការបច្ចេកទេសចាណាត្រពាំងវែងសែនជ័យឧបត្ថម្ភដោយឯកឧត្តមនាយឧត្តមសេនីយ៍កតិសង្ឃៈបណ្ឌិតហ៊ីងប៊ុនហៀងនិងលោកជំទាវប៉ែនចានីឯកខ្សែទឹកខាងក្រៅព្រះពិរុណដៃជះសែនជ័យបារមីសេរីមង្គលឈូងខ្លាំងរបស់ព្រះគ្រូចៅអធិការវត្តឈូងខ្លាំងបាទឥឡូវចាញ់បងហើយប្រជាជននេះចាញ់ហើយបាទគឺត្រពាំងវែងសែនជ័យទទួលបានជ័យជំនះឥឡូវបន្តទៅគូទី86គូទី86ខ្សែទឹកខាងក្នុងព្រឹទ្ធាចារ្យ
ចាជាបន្តទៅនេះគឺជាទូកគូទី95ត្រពាំងវែងសែនជ័យរបស់ឯកឧត្តមនាយឧត្តមសេនីយ៍គតិសង្ឃបណ្ឌិតហ៊ីងវិហៀងនៅលោកជំទាវប៉ែនចានីតទៅនៅផ្នែកទឹកខាងក្រៅកំពុងតែនាំមុខព្រះភិរុនដែលជាសែនជ័យបារមីសិរីមង្គលឈុំខ្លាំងរបស់ព្រះគ្រូចៅអធិការវត្តឈុំខ្លាំងតែម្ដងដាច់ទៀតហើយដាច់ហើយឈ្នះទៀតឈ្នះជាលើកទី2គឺត្រពាំងវែងសែនជ័យរបស់ឯកឧត្តមនាយឧត្តមសេនីយ៍គតិសង្ឃបណ្ឌិតហ៊ីងវិហៀងនិងលោកជំទាវប៉ែនចានី បាទបន្ទាប់ពីគូទី85យើងឈានដល់គូទី80